ជំពូក15បងប្អូនអើយខ្ញុំចង់ប្រាប់ឲ្យអ្នករស់គ្នាដឹងពីដំណឹងល្អដែលខ្ញុំបានផ្សាយរួចមកហើយជាដំណឹងដែលអ្នករស់គ្នាបានទទួលក៏ឈរជាប់ក្នុងនោះផងអ្នករស់គ្នាកំពុងតែបានសង្គ្រោះដោយសារដំណឹងល្អនោះផងគឺបើសិនជាការខ្ជាប់តាមព្រះបន្ទូលដែលខ្ញុំបានថ្លែងប្រាប់មកលើកតែអ្នករស់គ្នាបានជឿដោយឥតបាក់កិតត្បិតមុនដំបូងខ្ញុំបានប្រាប់មកអ្នករស់គ្នាតាមសេចក្តីដែលខ្ញុំបានទទួលដែរគឺថាព្រះគ្រីស្ទបានសគត់ដោយព្រោះបាបរបស់យើងរាល់គ្នាតាមបទគម្ពីរហើយថាទ្រង់ត្រូវគេបញ្ចុះក្នុងភ្នោរួចដល់ថ្ងៃទី3នោះទ្រង់មានប្រជញ្ញរស់ឡើងវិញក៏តាមបទគម្ពីរហើយថាទ្រង់បានលេចមកឲ្យគេផាស់ឃើញរួចដល់ពួក12អ្នកដែរក្រោយទៀតទ្រង់លេចមកឲ្យពួកបងប្អូនជាង500អ្នកឃើញតែម្ដងជាពួកដែលមានគ្នាច្រើនរស់នៅដរាបដល់សប្ដាហ៍នេះតែមានខ្លះបានដេកលក់ទៅហើយក្រោយទៀតទ្រង់លេចមកឲ្យយ៉ាកុបឃើញក៏ឲ្យពួកសាវកទាំងអស់គ្នាឃើញដែររួចទ្រង់បានលេចមកឲ្យខ្ញុំឃើញជាខាងក្រោយគេបងអស់ដូចជាលេចមកដល់កូនកាត់មុនកំណត់ដែរត្បិតក្នុងបណ្ដាពួកសាវកនោះខ្ញុំជាអ្នកទោសជាងគេមិនគួរនឹងហៅខ្ញុំជាសាវកផងទេពីព្រោះខ្ញុំបានបៀតបៀនដល់ពួកជំនុំនៃព្រះប៉ុន្តែដែលខ្ញុំបានជាយ៉ាងណានោះគឺបានដោយព្រះគុណនៃព្រះទេហើយព្រះគុណដែលទ្រង់បានផ្ដល់មកខ្ញុំនោះមិនមែនជាអាសាឥតកាលឡើយត្បិតខ្ញុំបានខំធ្វើការលើសជាងអ្នកទាំងនោះសន្ធឹកណាស់ប៉ុន្តែមិនមែនជាខ្ញុំគឺជាព្រះគុណនៃព្រះដែលសន្ធឹកនៅនឹងខ្ញុំវិញដូច្នេះទោះបើជាខ្ញុំឬអ្នកទាំងនោះក្ដីគង់តែយើងផ្សាយដំណឹងបែបយ៉ាងនោះក៏យ៉ាងនោះឯងដែលអ្នករស់គ្នាបានជឿដែរបើសិនជាបានផ្សាយដំណឹងល្អពីព្រះគ្រីស្ទថាទ្រង់មានប្រជញ្ញរស់ពីស្លាប់ឡើងវិញហើយនោះធ្វើដូចម្ដេចឲ្យពួកអ្នករស់គ្នាខ្លះនិយាយបានថាពួកស្លាប់មិនរស់ឡើងវិញទេបើសិនជាពួកស្លាប់មិនរស់ឡើងវិញមែននោះព្រះគ្រីស្ទក៏មិនបានរស់ឡើងវិញដែរហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញនោះដំណឹងដែលយើងខ្ញុំផ្សាយនេះជាការអត់ប្រយោជន៍ទៅទេហើយសេចក្តីជំនឿរបស់អ្នករស់គ្នាក៏អត់អំពើដែរឈ្មោះថាយើងខ្ញុំជាស្មោះបន្ទាល់คล้ายๆពីព្រះវិញត្បិតយើងខ្ញុំបានធ្វើបន្ទាល់ពីព្រះថាទ្រង់បានប្រោសឲ្យព្រះគ្រីស្ទរស់ឡើងវិញហើយតែបើពួកស្លាប់មិនរស់ឡើងវិញមែននៅប្រកាសជាទ្រង់មិនបានប្រោសឲ្យព្រះគ្រីស្ទរស់ឡើងវិញពិតត្បិតបើសិនជាពួកស្លាប់មិនរស់ឡើងវិញទេនោះព្រះគ្រីស្ទក៏មិនបានរស់ឡើងដែរហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញមែននោះសេចក្តីជំនឿរបស់អ្នករស់គ្នាក៏ជាការឥតអំពើអ្នករស់គ្នានៅក្នុងអំពើបាបនៅឡើយហើយអ្នកណាដែលបានដេកលក់ទៅក្នុងព្រះគ្រីស្ទគេបានត្រូវវិនិច្ឆ័យហើយបើសិនជាយើងមានទីសង្ឃឹមក្នុងព្រះគ្រីស្ទនៅតែក្នុងជីវិតនេះប៉ុណ្ណោះនោះយើងវេទនាលើសជាមនុស្សទាំងអស់ទៅទៀតតែឥឡូវនេះព្រះគ្រីស្ទទ្រង់មានប្រជញ្ញរូបពីស្លាប់ឡើងវិញជាពិតជាផលដំបូងពីពួកអ្នកដែលបានដេកលក់ទៅហើយត្បិតដែលសេចក្តីស្លាប់បានមកដោយសារមនុស្សនោះសេចក្តីដែលមនុស្សស្លាប់បានរស់ឡើងវិញក៏មកដោយសារមនុស្សដែរព្រោះដូចជាគ្រប់មនុស្សទាំងអស់បានត្រូវស្លាប់ក្នុងលោកអាដាមជាយ៉ាងណានោះគ្រប់គ្នាក៏នឹងអាចប្រោះឲ្យរស់ក្នុងព្រះគ្រីស្ទយ៉ាងនោះដែរតែគ្រប់គ្នាតាមលំដាប់រៀងខ្លួនគឺព្រះគ្រីស្ទជាផលដំបូងរួចពួកអ្នកដែលជារបស់ផងព្រះគ្រីស្ទក្នុងការដែលទ្រង់យាងមកគ្រានោះបានដល់ចុងបំផុតហើយជាវេលាដែលទ្រង់នឹងប្រគល់នគរដល់ព្រះដែលជាព្រះវរបិតាទៅវិញក្រោយដែលទ្រង់បានទម្លាក់អស់ទាំងរាជនិងអំណាចហើយនឹងឥតរិទ្ធទាំងប៉ុន្មានចេញត្បិតគូឲ្យទ្រង់បានសោយរាជតាល់តែដាក់អស់ទាំងខ្មាំងសត្រូវនៅក្រោមព្រះបាទទ្រង់ឯខ្មាំងសត្រូវក្រោយបងអស់ដែលត្រូវបំផ្លាញគឺជាសេចក្តីស្លាប់ពីព្រោះទ្រង់បានបង្ក្រាបគ្រប់ទាំងអស់នៅក្រោមព្រះបាទទ្រង់ហើយតែដែលថាបានបង្ក្រាបគ្រប់ទាំងអស់នោះច្បាស់ជាមិននិយាយពីព្រះដែលបង្ក្រាបគ្រប់របស់ទាំងអស់នៅក្រោមទ្រង់នោះទេហើយកាលណាទ្រង់បានបង្ក្រាបគ្រប់របស់ទាំងអស់នៅក្រោមទ្រង់នោះព្រះជាបត្រានោះឯងក៏នឹងត្រូវក្រាបក្រោមព្រះដែលបានបង្ក្រាបគ្រប់ទាំងអស់នៅក្រោមទ្រង់ដែរដើម្បីឲ្យព្រះបានធ្វើជាគ្រប់ទាំងអស់ក្នុងគ្រប់ទាំងអស់ពំនោះពួកអ្នកដែលទទួលបុណ្យជ្រមុជទុកជាគំរូពីសេចក្តីស្លាប់នឹងធ្វើដូចម្ដេចបើសិនជាពួកស្លាប់មិនរស់ឡើងវិញទេនោះតាហេតុអ្វីបានជាគេទទួលបុណ្យជ្រមុជទុកជាគំរូពីសេចក្តីស្លាប់ធ្វើអីហើយតើអ្វីបានជាយើងមានសេចក្តីអន្តរាយរាល់ពេលរាល់វេលាដែរខ្ញុំស្បត់ដែលនៅសេចក្តីអំណួតដែលខ្ញុំអួតពីអ្នករស់គ្នាក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរស់គ្នាថាខ្ញុំស្លាប់រាល់តែថ្ងៃបើសិនជាខ្ញុំបានតយុទ្ធនឹងសត្វព្រៃនៅក្រុងអេភេសូតាមរបៀបជាមនុស្ស
นุตามีประโยชน์เอาไว้ดอกยมบัสนาเจียมนุสลับมันรู้หลังเวงแมนนุโจยืงซีพักเตจอบัสไอยืงตรึสลับหายกมอจรลอมไล่ปีปลุกปุกมาอักระตายหนึ่งบังโคยเกริยาละอโจพญะดังคลุนหลังข้างไอศึกได้สัจจริตจอกมอฟื้นบาปไล่ทบัดในรอกเนื้อคละมันสกอลเปรตีช้ำท่าดิฉันเนะดำไปไอเนื้อรอกนี้เมื่อศึกได้ขมัดมุกเจียหนึ่งเม็ดแนนามวยสู้ถาไอปุ่มมนุษย์สลับหนังรู้หลังไว้อย่างน้าตาหมกวิ่งเมื่อรูปกายโดยมันเด็ดเอามนุษย์กำลังเอ้ยกรอบปุ๋ยได้แนะปลุกตื่นบ้าเหมือนงอบเนื้อมันเป็นโลกดอกลางตีหายกรอบได้แนะปลุกหนุกมันแม้โดยจิตดาบได้เป็นโลกล้างหนุกได้คือจิตกรอบสดโดยจิตกรอบเสริมหรือปุ๋ยน้าติดกระดิ่งตาเปรียต้องประเทศอาเมียนดามตีเตยปิคเนียเรียงรอดปุ๋ยตาประหารเตยตรงกรอบแจงสัตย์ก็มันโดยขณีได้คือเมื่อมือระบำมนุษย์มวยระบาดสัตว์มวยระบาดไรหายมวยระบาดสัตว์หาก็เม้นรูปกายสำหรับสถานสูงหายมีรูปกายสำหรับแพทย์ใดๆแต่สรีละอระบาดรูปกายในสถานสูงนักระบาดรูปกายในแพทย์ใดนู้ตีเต้ปิกเนียไอพระอาทิตย์นู้มีระสมัยมายางเตอร์พระจันทร์ก็เม้นระสมัยมายางเตอร์หายกายก็เม้นระสมัยมายางเตอร์ส้มใบตัดกายจังปนมาซอดก็เม้นระสมัยข้อปิกเนียได้สึกได้ได้มนุษย์สลับบานรู้หลังวิ่งนุกอบไปให้ดิฉันได้กี่บานกับเตอร์จะรูปกายได้ปุกรลุยตายรู้หลังวิ่งจะรูปกายได้เหมือนเจ็บปุกรลุยไล่บานกับเตอร์แต่ไม่สึกได้อับอ่อนตายรู้หลังวิ่งแต่เหมือนเสรีละอ่อบานกับเตอร์แต่ไม่สึกได้กำซอยตายรู้หลังวิ่งแต่เหมือนประชิดสดาบานกับเตอร์จะรูปกายข้างสัจฉิมตายรู้หลังจะรูปกายข้างวิญญาณวิ่งบานเหมือนรูปกายข้างสัจฉิมนกกมีรูปกายข้างวิญญาณได้ด้วยเจสิกได้แจ้งตกปีโลกอาดัมได้เจมนุมุ่นดำบงถาบ้านตรลับเจมิ้นประลังรู้ตายโลกอาดัมกลายบังอ๋อเจวิญญาณดับเพราะไอโรวิญไอวิญญาณมันแม้นการมนตีคือจิรุปสัจเตตารู้ตื้อเมียนวิญญาณจีขังกลอยมนุมุ่นดำบงการมองปิดใดคือฟื้นมองปิดทะเลใดใต้มนุตีปีจีพระอมจักได้เจงมองปิสานสู่วิญไอมนุได้การปิดทะเลใดมองជាយ៉ាងណានោះអស់អ្នកដែលកើតពីធូលីដីក៏យ៉ាងនោះដែរហើយព្រះអម្ចាស់ដែលយើងមកពីស្ថានសួគ៌ជាយ៉ាងណាពួកស្ថានសួគ៌ក៏យ៉ាងនោះដែរយើងក៏នឹងមានរូបរាងរបស់ព្រះអម្ចាស់ពីស្ថានសួគ៌ដូចជាយើងមានរូបរាងរបស់មនុស្សដែលធ្វើពីធូលីដីមកដែរបងប្អូនអើយសេចក្តីដែលខ្ញុំចង់និយាយនេះគឺថាសាច់ឈាមពុំអាចនឹងក្រងនគរព្រះជាមរតកបានឡើយហើយសេចក្តីពុករលួយក៏ពុំអាចនឹងក្រងសេចក្តីដែលមិនចេះពុករលួយបានដែរណែខ្ញុំប្រាប់អ្នករស់គ្នាពីសេចក្តីអាចកំបាំងគឺថាយើងទាំងអស់គ្នានឹងមិនដេកលក់ទៅទីតែទាំងអស់គ្នានឹងបានផ្លាស់ប្រែទៅក្នុងមួយរំពេចវិញគឺក្នុងមួយប្រព្រឹត្តភ្នែកបណ្ដោះក្នុងការដែលលើសោត្រែក្រោយបងអស់ត្បិតត្រែនឹងលើឡើងមែននឹងពួកស្លាប់នឹងរស់ឡើងវិញមិនពុករលួយទៀតឡើយរួចយើងរស់គ្នានឹងបានផ្លាស់ប្រែទៅត្បិតត្រូវតែរូបកាយដ៏ពុករលួយនេះបានប្រដាប់ដោយសេចក្តីមិនពុករលួយវិញហើយរូបកាយដែលរមែងស្លាប់នេះត្រូវតែបានប្រដាប់ដោយសេចក្តីមិនចេះស្លាប់វិញដែរកាលណារូបកាយពុករលួយនេះបានប្រដាប់ដោយសេចក្តីមិនពុករលួយហើយរូបកាយដែលតែងតែស្លាប់នេះបានប្រដាប់ដោយសេចក្តីមិនចេះស្លាប់វិញនោះទើបនឹងបានសម្រេចតាមពាក្យដែលចែងទុកមកថាសេចក្តីជាជំនះបានលេបសេចក្តីស្លាប់បាត់ហើយឱសេចក្តីស្លាប់អើយត្រនិចឯងនៅឯណាសេចក្តីស្លាប់អើយជាជំនះរបស់ឯងនៅឯណារាជអត្រនិចនៃសេចក្តីស្លាប់គឺជាអំពើបាបហើយអំណាចរបស់បាបគឺជាក្រឹតវិន័យតែអរព្រគុណដល់ព្រះអម្ចាស់ពីព្រោះទ្រង់ប្រទានឲ្យយើងរាល់គ្នាមានជ័យជំនះដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងបានជាបងប្អូនស្ងួនភ្ញាអើយជួបកាន់យ៉ាងខ្ជាប់ខ្ជួនដោយអត់រង្គើតែធ្វើការព្រះអម្ចាស់ឲ្យបរិបូរជាតារាបចុះដោយដឹងថាការដែលអ្នករាល់គ្នាខំប្រឹងធ្វើក្នុងព្រះអម្ចាស់ดูเหมือนแมนอัดประหยัดดีจุมพุกดับประมวยไอ้ลนี้ข้าไอ้การริประสำหรับปุบบริสุทธิ์นโจไอ้เนรกเนื้อถือโดยจึกชมปานพนันตุกขนมปุ่ยจุ่มนมเนื้อสระกาลตีตั้งปันมันได้กือรอได้อัดติดขนมไทยดำบงนุตรไอ้เนรกเนื้อประโมดดัตุกเนื้อเอาไว้โดยไหลตามได้เปรียบบ้านจำรานเอาดำใบกาหนักชมหมกดอลនោះមិនបាច់នឹងរីទៀតកាលណាខ្ញុំមកដល់នោះខ្ញុំនឹងចាត់អ្នកណាដែលពេញចិត្តអ្នករស់គ្នា
ឲ្យកាន់សម្បត្តិនិងយកតីទៀនរបស់អ្នករស់គ្នាទៅដល់ក្រុងយេរូសាឡិមហើយបើសិនជាគួរឲ្យខ្ញុំទៅដែរនោះគេនឹងទៅជាមួយនឹងខ្ញុំផងកាលណាខ្ញុំបានដើរកាត់ស្រុកម៉ាស៊ីដូនហើយនោះខ្ញុំនឹងមកឯអ្នករស់គ្នាត្បិតខ្ញុំត្រូវដើរកាត់ស្រុកម៉ាស៊ីដូនសិនប្រហែលជាខ្ញុំនឹងស្នាក់នៅជាមួយនឹងអ្នករស់គ្នាបន្តិចឬអស់មួយរដូវរងាផងទេដឹងដើម្បីឲ្យអ្នករស់គ្នាបានជួនដំណើរខ្ញុំទៅឯទីកន្លែងណាដែលខ្ញុំនឹងទៅតទៅមុខទៀតត្បិតខ្ញុំមិនចុះចិត្តមកសួរអ្នករស់គ្នាតាមផ្លូវឥឡូវនេះទេតែខ្ញុំសង្ឃឹមថានឹងមកនៅជាមួយនឹងអ្នករស់គ្នាជាយូរបន្តិចបើសិនជាព្រះអង្គម្ចាស់ទ្រង់អនុញ្ញាតឲ្យប៉ុន្តែខ្ញុំនឹងនៅក្រុងអេភេសូតរតែដល់បុណ្យថ្ងៃទី50ត្បិតមានទ្វារយ៉ាងធំហើយស្រួលបានបើកចំហឲ្យខ្ញុំហើយក៏មានពួកខាត់ខាំងជាច្រើនដែរបាទធីម៉ូថេមកឲ្យអ្នករស់គ្នានោះចូលខំទំនុកបំរុងឲ្យគាត់នៅជាមួយផងកុំឲ្យគាត់ភ័យខ្លាចអ្វីឡើយត្បិតគាត់ក៏ធ្វើការរបស់ព្រះអង្គម្ចាស់ដូចជាខ្ញុំដែរកុំឲ្យអ្នកណាមើលងាយគាត់ត្រូវជូនដំណើរគាត់ទៅមុខដោយសុខសាន្តឲ្យគាត់បានទៅដល់ខ្ញុំផងត្បិតខ្ញុំនឹងចាំគាត់ជាមួយនឹងបងប្អូនឯទៀតឯអាប៉ូឡូជាបងប្អូនខ្ញុំបានទូមានគាត់ជាច្រើនឲ្យបានមកឲ្យអ្នករស់គ្នាជាមួយនឹងពួកបងប្អូននោះដែរតែគាត់មិនសុខចិត្តនៅមកឥឡូវនេះទេគឺនឹងមកក្នុងការដែលមានឱកាសស្រួលចូលចាំយាមចូលឈរឲ្យមាំមួនក្នុងសេចក្តីជំនឿចូលប្រព្រឹត្តឲ្យពេញជាភាពបរិសុទ្ធចូលឲ្យមានកម្លាំងចុះត្រូវឲ្យអ្នករស់គ្នាធ្វើការទាំងអស់ដោយសេចក្តីស្រឡាញ់បងប្អូនអើយអ្នករស់គ្នាស្គាល់ពួកផ្ទះស្ទេផានីថាគេជាផលដំបងពីស្រុកអាខៃហើយថាគេបានតាំងខ្លួនគេសម្រាប់នឹងបម្រើពួកបរិសុទ្ធដូច្នេះខ្ញុំទូមានអ្នករស់គ្នាឲ្យចោះចូលនឹងមនុស្សយ៉ាងនោះហើយនឹងអស់អ្នកដែលធ្វើការនៅហត់ជាមួយនឹងយើងខ្ញុំផងខ្ញុំអរណាស់ដែលស្ទេផានីផតទូណាតូនិងអខៃកូបានទៅដល់ខ្ញុំហើយត្បិតសេចក្តីណាដែលអ្នករស់គ្នាខានធ្វើនោះគេបានធ្វើបំពេញឡើងគេបានលំហើយចិត្តខ្ញុំនិងចិត្តអ្នករស់គ្នាផងដូច្នេះចូលរាប់អានមនុស្សយ៉ាងនោះចុះអស់ទាំងពួកជំនុំនៅស្រុកអាស៊ីគេសូមជម្រាបសួរមកអ្នករស់គ្នាអ្នកអាគីឡានិងនាងព្រីស៊ីលព្រមទាំងពួកជំនុំដែលប្រជុំនៅផ្ទះគេសូមជម្រាបសួរមកអ្នករស់គ្នាយ៉ាងថ្នមក្នុងព្រះអង្គម្ចាស់ពួកបងប្អូនទាំងអស់គ្នាក៏សូមជម្រាបសួរមកអ្នករស់គ្នាដែរសូមអ្នករស់គ្នាជម្រាបសួរគ្នាទៅវិញទៅមកដោយថើបយ៉ាងបរិសុទ្ធផងនេះជាពាក្យដែលពលខ្ញុំសរសេរដោយដៃខ្លួនខ្ញុំផ្ញើមកជម្រាបសួរអ្នករស់គ្នាបើអ្នកណាមិនស្រឡាញ់ព្រះអម្ចាស់យេស៊ូវគ្រីស្ទឲ្យអ្នកនោះត្រូវបណ្ដាសាចុះបិទព្រះអម្ចាស់ទ្រង់យាងមកសូមឲ្យអ្នករស់គ្នាបានប្រកបដោយព្រះគុណនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទសូមឲ្យសេចក្តីស្រឡាញ់របស់ខ្ញុំនៅជាមួយនឹងអ្នករស់គ្នាទាំងអស់ក្នុងព្រះគ្រីស្ទយេស៊ូវអាម៉ែន